សូមស្វាគមន៍ចំពោះកម្មការមេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះគឺយើងសិក្សាតជាមួយនឹងការបង្កើតអក្សរឲ្យមានចលនាជាលក្ខណៈ fade in ឬក៏ fade out នៅក្នុងកម្មវិធី Adobe Premiere ឥឡូវនេះយើងកំពុងស្ថិតនៅក្នុងកម្មវិធី Adobe Premiere អញ្ចឹងកុំឲ្យចាំយូរយើងចូលទៅបង្កើត project ថ្មីយើងយក cursor របស់យើង click យកពាក្យថា new project បន្ទាប់ពីយើងបង្កើត project ហើយយើងចាំបាច់ត្រូវតែដាក់ឈ្មោះ project របស់យើងអញ្ចឹងខ្ញុំដាក់ឈ្មោះថាtext fade animation អញ្ចឹងយើងដាក់ឈ្មោះអីក៏បានតាមចិត្តរបស់យើងម្ដងទៀត animation អូខេបន្តមកទៀតយើង click យកពាក្យថា create ហើយយើងចាំវាមកផ្លែដើម្បីវាដំណើរការអូខេបន្ទាប់ពីយើងបង្កើត project រួចហើយយើងចូលទៅបង្កើត sequence យើងបង្កើត sequence គឺយើងកំណត់ទៅលើទំហំវីដេអូហើយនឹងចំនួន frame ក្នុង1 second អញ្ចឹងយើងចូលទៅកន្លែង file ហើយយើងយកពាក្យថា new ហើយយើង move cursor របស់យើងហើយយើងយកពាក្យថា sequence យើងឲ្យប្រើប្រាស់ shortcut key គឺ control បូនអក្សរ M ក៏បានជួយយើង click ទៅវាមកអូខេអញ្ចឹងវាមានទំហំវីដេអូជាច្រើនក៏ប៉ុន្តែខ្ញុំចូលទៅកន្លែង setting នេះកន្លែង setting នេះហើយខ្ញុំយកវា30 frame ក្នុង1 second ទំហំឬក៏គេហៅថា frame size ហ្នឹងគឺ1920គុណចំនួន18ហើយបន្តមកទៀតខ្ញុំ move cursor ចុះក្រោមខ្ញុំដាក់ឈ្មោះ sequence ខ្ញុំដាក់ឈ្មោះថា fade text animation ឧទាហរណ៍អញ្ចឹងអូខេបន្តមកទៀតខ្ញុំ click យកពាក្យ OK បន្ទាប់ពីយើងធ្វើការបង្កើត sequence រួចហើយគឺយើងចូលទៅបង្កើតអក្សរអញ្ចឹងសម្រាប់អក្សរគឺយើងដាក់អក្សរអីក៏បានតាមចិត្តរបស់យើងដែលយើងចង់ឲ្យវាមានចលនាជាលក្ខណៈ fade in ឬក៏ fade out យើងអាចចុចទៅលើអក្សរ T ក៏បានឬក៏យើងយក cursor click ទៅលើអក្សរ T នេះគេដាក់ Type tool វាគឺជា tool មួយឬក៏ជាឧបករណ៍មួយប្រើដើម្បីធ្វើការសរសេរអក្សរអញ្ចឹងយើង click លើវាមកបន្តមកទៀតគឺយើង click ទៅលើ program monitor យើង click លើវាមកហើយយើងចាប់ផ្ដើមសរសេរអក្សរអ្វីដែលយើងចង់សរសេរអញ្ចឹងខ្ញុំសរសេរពាក្យថា idea share ឧទាហរណ៍អញ្ចឹង idea share ឧទាហរណ៍អញ្ចឹងខ្ញុំសរសេររបៀបហ្នឹងបន្តមកទៀតខ្ញុំចូលទៅបើក panel មួយទៀតដើម្បីធ្វើការកែសម្រួលទៅលើ mode អក្សរឬក៏ពណ៌ឬក៏ទំហំខ្ញុំចូលទៅកន្លែង window ហើយខ្ញុំ click យកពាក្យថា Essential Graphics ខ្ញុំ click ទៅវាមកហើយវាចាប់បានធ្វើការបង្កើត panel មួយឲ្យយើងហើយខ្ញុំ click វាសិនដើម្បីធ្វើការ select វាហើយខ្ញុំដូរ mode អក្សរយើងអាចធ្វើការជ្រើសរើស mode អក្សរទៅតាម mode ដែលយើងចូលចិត្តអញ្ចឹងខ្ញុំយក mode នេះខ្ញុំ click លើវាមកវាចាប់បានធ្វើការ apply mode ដល់ហើយយើងអាចធ្វើការសេរីទំហំនៅកន្លែងនេះក៏បានតាមចិត្តរបស់យើងតែខ្ញុំអត់ធ្វើការសេរីទេហើយខ្ញុំ tick នៅកន្លែងនេះដើម្បីធ្វើការដូរពណ៌ fill គឺជាផ្ទៃខាងក្នុងនៃអក្សរខ្ញុំ click លើវាមកហើយយើង click ទៅលើពណ៌ដែលយើងចង់ធ្វើការ apply ខ្ញុំ click លើពណ៌នេះខ្ញុំ click OK ហើយបើយើងចង់ដាក់ stroke ទេគឺយើង click សញ្ញា tick កន្លែងនេះមកហើយយើងជ្រើសរើសពណ៌ដើម្បីធ្វើការដាក់ stroke ប៉ុន្តែខ្ញុំអត់ដាក់ទេអញ្ចឹងខ្ញុំ click ដោះវាវិញមកអូខេបន្តមកទៀតខ្ញុំចង់ធ្វើការបិទ panel ឡើងវិញចឹងខ្ញុំ click កន្លែងនេះខ្ញុំយកពាក្យថា close panel អូខេហើយខ្ញុំធ្វើការទាញកន្លែងព្រំដែនវានេះដើម្បីព្រីកវាធំបន្តិចនេះក៏អញ្ចឹងដែរទាញវាថ្មីឲ្យវាមាន space ងាយស្រួលធ្វើការអូខេបន្តមកទៀតខ្ញុំធ្វើការ zoom ទៅលើ timeline នេះខ្ញុំព្រីកវាធំបន្តិចមកហើយខ្ញុំទាញ head indicator នេះឲ្យបាន4 second ហើយយើងមើលកន្លែងនេះគឺជាទីតាំងរបស់ head indicator អញ្ចឹងបន្ទាប់នេះគេហៅថា head indicator ទីតាំងរបស់វីដេអូឥឡូវខ្ញុំដាក់វា4 second អូខេ4ហើយខ្ញុំចាប់ផ្ដើមយក cursor ដាក់នៅខាងចុងកន្លែងអក្សរនេះខ្ញុំទាញវាធ្វើឲ្យកាប់ជាមួយនឹង head indicator ហ្នឹងហើយខ្ញុំ zoom វាធំបន្តិចមកអូខេខ្ញុំ move head indicator ចូលខាងក្នុងអូខេអានេះខ្ញុំលុបវាចេញមកអត់ត្រូវការអីផងចុច delete អូខេបន្តមកទៀតយើងចាប់ផ្ដើមធ្វើការ record
ទៅលើអក្សរដើម្បីឲ្យវាមានចលនាមានន័យថាយើង record keyframe ដើម្បីយើងកំណត់ទីតាំងនៃអក្សរវាមានចលនាអញ្ចឹងយើង select លើវាមកហើយយើងចូលទៅកន្លែង effect control ហើយយើងយកពាក្យថា opacity នៅកន្លែង opacity គឺយើង click ទៅលើការ៉េ4ជ្រុងនេះយើង click លើវាមកដើម្បីធ្វើការ mask វា mask មានន័យថាយើងបិទវាអញ្ចឹងយើង click លើវាមកអូខេអញ្ចឹងគឺវាចេញបបមួយអញ្ចឹងយើងឃើញថាអក្សរដែលស្ថិតនៅក្នុងបបគឺវានឹងបង្ហាញរីឯនៅខាងក្រៅគឺវាបិទមានន័យថាវា mask អញ្ចឹងយើងអាចធ្វើការសារ៉េ click ទាញវាសារ៉េទីតាំងវារបៀបនេះដើម្បីឲ្យប្រអប់នឹងគឺក្តោបយកអក្សរទាំងអស់ដើម្បីធ្វើការបង្ហាញអូខេឡើយខ្ញុំទាញវានេះមកបន្តមកទៀតគឺយើងចាំបាច់ត្រូវតែ record keyframe សម្រាប់ mask នឹងឥឡូវខ្ញុំចាប់ផ្ដើម zoom វាធំបន្តិចខ្ញុំដាក់វាឥឡូវខ្ញុំកុំទាញវាដាក់កន្លែងនេះចំណុចនេះ5អញ្ចឹងខ្ញុំចាប់ផ្ដើម move យក cursor របស់យើងដាក់នៅលើចតុកោណកែងហ្នឹងហើយយើងចាប់ផ្ដើមទាញវាអូខេបន្តមកទៀតយើងចូលទៅកន្លែង mask path នេះហើយយើង click កន្លែងនេះដើម្បីធ្វើការ record keyframe click វាមួយមកអូខេអញ្ចឹងគឺវាបាន record keyframe នៅកន្លែងនេះមួយបន្តមកទៀតខ្ញុំចាប់ផ្ដើម move វាឲ្យបាន1 second យើងមើលសិនអូខេនេះ1 second ហើយខ្ញុំចាប់ផ្ដើមធ្វើការ move mask ហ្នឹងចូលមកក្នុងវិញខ្ញុំ click ទៅលើកន្លែង mask 1នេះ click ទៅនេះមកហើយយើងចាប់ផ្ដើមធ្វើការ move វាចូលក្នុងវិញខ្ញុំដាក់ធ្វើឲ្យចេញជាបាត់ដៃនេះយើងទាញវាធ្វើឲ្យវាក្តោបយកអក្សរហ្នឹងមកឃើញទេហើយយើងបន្លែងវាអញ្ចឹងវាបាន record keyframe មានន័យថា key ទី2ជានៅពេលណាយើងទាញវាមកខាងដើមហើយយើង play វាចាប់ដើមធ្វើការ fade in អញ្ចឹងគឺវាបង្ហាញរបៀបនេះគេហៅថាវា fade in ក៏ប៉ុន្តែវាមានលក្ខណៈមួយដូចជាមានន័យថាវាមុតវាអត់មានលក្ខណៈ smooth យើងចង់ឲ្យវា smooth អញ្ចឹងយើងចូលទៅកន្លែង feeder នេះអញ្ចឹងយើងតម្លើងទំហំវាខ្ញុំដាក់វាធំដើម្បីវា smooth ខ្ញុំដាក់វា300ហើយខ្ញុំចុច enter ដើម្បីធ្វើការ confirm វាអូខេឥឡូវខ្ញុំម្ដងទៀតខ្ញុំ play វាម្ដងទៀតឃើញទេវាមានលក្ខណៈ smooth ជាងពីមុនអូខេអញ្ចឹងខ្ញុំចុច back វាមកកន្លែងនេះវិញហើយខ្ញុំចាប់ផ្ដើមធ្វើការទាញវារៀងធំបន្តិចដោយសារតែទំហំ fade នេះវាធំអញ្ចឹងវាធ្វើឲ្យកន្លែងនេះគឺវា smooth ឆ្លងចូលអក្សររបស់យើងអញ្ចឹងធ្វើអក្សររបស់យើងនឹងព្រាលអូខេអញ្ចឹងម្ដងទៀតអូខេអញ្ចឹងយើងបាន fade in ហើយបន្តមកទៀតយើងចាប់ផ្ដើមធ្វើការ add keyframe ទី3អញ្ចឹងខ្ញុំ move cursor មក3 second សុំតោះមក2 second នេះ2 second ទៅនេះយើងឃើញនេះបន្តមកទៀតគឺយើងចាប់ផ្ដើមធ្វើការចុចនៅកន្លែងនេះដើម្បីធ្វើការ add keyframe ទី3អញ្ចឹងមានន័យថា mask ហ្នឹងគឺវានៅទីតាំងនឹងដដែលសម្រាប់ keyframe ទី3រួចហើយយើងចាប់ផ្ដើម move វាមក3 second អូខេបន្តមកទៀតគឺយើង click ទៅលើ mask 1ហ្នឹងហើយយើង move វាចេញក្រៅដើម្បីធ្វើជា fade out អូខេយើងបន្លែងវាអញ្ចឹងយើងបាន keyframe ចំនួន4ឥឡូវយើងចាប់បានធ្វើការ play click កន្លែងនេះមកឃើញទេវារៀងតាក់របៀបហ្នឹងអញ្ចឹងយើងអាចធ្វើការ render preview គឺយើងចុចទៅលើ enter នៅលើ keyboard របស់យើងចុចទៅលើ key enter មកដើម្បីវាធ្វើការ render មក flash សិនដើម្បីឲ្យកុំព្យូទ័ររបស់យើងគឺវាដើរ smooth អូខេចឹងនៅពេលណា render យើងឃើញអាបន្ទាត់ខាងលើនេះពណ៌បៃតងដោយសារវា render រួចអញ្ចឹងវាធ្វើឲ្យ
computer របស់យើងនេះគឺវាដើរលឿនឃើញទេអញ្ចឹងម្ដងទៀតខ្ញុំ play ម្ដងទៀត fade in វានៅកន្លែងហ្នឹងមួយរយៈហើយវា fade out បន្ទាប់ពីយើងបង្កើតអក្សរឲ្យមានចលនាជាលក្ខណៈ fade in fade out រួចហើយគឺយើងអាចយកវាទៅដាក់ទៅលើវីដេអូរបស់យើងអញ្ចឹងខ្ញុំចូលទៅយកវីដេអូមួយមកអញ្ចឹងខ្ញុំចូលទៅ click កន្លែងនេះ project របស់យើងនេះហើយយើង double click ចូលទៅយកវីដេអូយើងយកវីដេអូអីក៏បានតាមចិត្តរបស់យើងឥឡូវខ្ញុំយកវីដេអូមួយគេយកវីដេអូនេះមក click លើវាហើយចុច open បន្តមកទៀតខ្ញុំទាញវាដាក់ចូលក្នុងtrack របស់យើងហើយខ្ញុំធ្វើការ zoom វាឲ្យតូចបន្តិចខ្ញុំកាត់វាឲ្យស្មើជាមួយនឹងអក្សរហ្នឹងហើយខ្ញុំ move វាឡើងទៅលើបើសិនបើយើងអត់ move ទេអក្សរគឺនៅខាងក្រោមវីដេអូអញ្ចឹងយើងមើលទៅវាអត់ឃើញអីទាំងអស់គឺយើងអត់ឃើញអក្សរទេដោយសារអក្សរនៅខាងក្រោមអញ្ចឹងយើង move អក្សរឡើងលើអូខេយើង select យកទាំងពីរមកទាញវាមក track ខាងក្រោមបន្តមកទៀតគឺយើង play វាអញ្ចឹងវារៀងតាក់អញ្ចឹងយើងចុចទៅលើ enter ដើម្បីឲ្យវា render preview click លើវាមកហើយយើងរងចាំឲ្យវាធ្វើការ render មក plate អូខេឥឡូវយើងបាន render ហើយចាំម្ដងទៀតយើងចាប់ផ្ដើម play ម្ដងទៀតអូខេ fade in តមកទៀតគឺ fade out អញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនអំពីរបៀបនៃការធ្វើអក្សរឲ្យមានចលនាជាលក្ខណៈ fade in ហើយនិង fade out នៅក្នុងកម្មវិធី Adobe Premiere សូមអរគុណសូមជម្រាបលា